Hello, hello. My name is D.O. Come back again. Hey, hey, on three. Chong da teng na. Sleep back, khai khai. Bri bri three. Sleep back, vai mneng kong khmai di yang na. Ba khai te tu yo ru bong kong men tha. Ru bong chou jet thu ba manu pro. Ban chou jet pe ai chen te ko pro. ធ្វើបែបនេះខូចភ្នែកគេអស់ចឹងហើយបានសម្បូរប្រុសប្រតិដេកអស់កុំធ្វើបែបនឹងមិនល្អទេធ្វើបែបមនុស្សប្រុសបាបណាស់តែដឹងទេបងខឹងរាល់ថ្ងៃគឺព្រោះតែមាសមេមិនឲ្យខឹងយ៉ាងមិនបាក់ដុំអូនប៉ុណ្ណោះខែកុំធ្វើមុខខឹងបងនិយាយការពិតអូនពេលឡើងខើញខ្លីអង្គុយឈប់ហើយតែយកខោអាវដៃវិញមកបាំងបិទបើពីបើយ៉ាងនឹងតែក៏មិនពេលឲ្យចិត្តទេជារបស់គេ single ដោយយើងគេមិនមិនឃើញទេព្រោះរបស់គេសម្បូរតែមាសប្រាក់ទោះចាស់តែជួយសោកចិត្តធុញមេខ្វាក់ហើយតែបានលុយអាមិនក៏មិនទៅអាដាមករករឿងអាចង់ធ្វើមុខហើយគេវាយញយដែរតែអត់រៀងសោះបើមិនដឹងធ្វើយ៉ាងមិនអានឹងប្រហែលមកពីកញ្ចក់អាប្រុសក៏មិនណយមកយ៉ាងម្នាក់ទេប្រពន្ធឡើងស្អាតទៅយកស្រីមកដូចកែវាមានអីឆ្ងាញ់របស់ស៊ីដែលគេរបស់នៅផ្ទះឡើងល្អមិនព្រមថែកូនមួយកូនពីរគាត់តែចេះលោកលីកូនណាខំរកលុយចិញ្ចឹមកូនប្រុសស្រីកុំចាយខ្ជាក់ខ្ជាយយកលុយឲ្យគេអីត្រូវធ្វើចាស់ដល់ឲ្យលុយឲ្យវាសឹងជាស្វាមីទៅនៅជាស្រីពាក់អាសំជាផោះរាប់ពេញ TikTok បើមិនចេញកូនមិនផោះទេហើយគេស្អល់អាយុនៅក្មេងចូលចិត្តសៀតតែរឿងញុកម៉ែហាំស្ដាប់ទេថាមិនមានចំនួនហុកឥឡូវគេក្មេងចំនួន2020ផោះរូបដូចស្រាតមើលទៅដូចស្រីដល់ពេលគេថាជេគេឡើងហុយដីគេពាក់ sexy មែនតែមិនហីប្របីណៃហើយគ្រាន់តែលឺចង្វល់មុខបើសិនជាកូនអញតែតតែបីកញ្ចក់ទុកនៅធ្វើអីទុកនំតែអាប់មុខមិនគេខំរៀនទេគេតែចង់ឲ្យគេអើយតែមិននេះទុំពេងខោអ្នកគត់នៅសល់អីអ្នកគត់នៅសល់អីអូនប្រុសៗ
ម៉ោងចូលរៀននៅតែគៀនសាលាមានលុយតិចតួចបូកគ្នាទៅជួម៉ាស់ដល់ពេលបានជួចាប់ផ្ដើមប្រែកាយកំឡាំងដូចខ្លាលេងស្គាល់ពុំម្ដាយចែលួចចែកឆក់លេងខ្វល់លេងខ្វាយហោះទៅជួបព្រះអិនបែជួបព្រះយូឡៃអស់អីអួតអួតទៅខាងវាយគ្នាឡើងខិតអញមោះដោយឯងវេទនាដល់ពេលដាច់ពងមានអីគេព្រួតគ្នាមុខឡើងសស្លេកវាយដេញសែងវេទនាចឹងបានថាខំប្រឹងដើម្បីអីខ្មែរដូចគ្នាគួរតែចេះឲ្យតម្លៃកែខ្លួនឡើងកុំអត់ហូបពេលទើបស្ដាយបើមិនគិតអ្នកណាគួរតែគិតឲ្យពុំម្ដាយសម័យនេះទុំពេញខោសម័យនេះទុំពេញខោស្អុយរលួយទាំងពីតោស្អុយរលួយទាំងពីតោធំមិនទាន់គេកាច់ឆៃអូឡោអូឡោអូឡោអនាគតមិនសល់អីអនាគតមិនសល់អីភ្លេងចុងក្រោយនេះចង់ឲ្យអ្នកទាំងអស់គ្នាសរសេរជាសំណេរហើយរ៉េបជាសំនៀងដើម្បីកែប្រែទំពាំងរបស់យើងឲ្យខិតជាឫស្សីនៅពេលអនាគត Let's goឡើងហើយឲ្យតើវាបានជួយសុខចិត្តអត់ស៊ីបាយ
ម៉ាក់កូនចុយម៉ាយថតរូបវាយទៅមួយកំរៀមម៉ាយយកលុយចាយតាមភ្លេងកន្លះបត់កែងចូលខ្លួនកាន់ដបស្រាមួយដើមរួនដើមរួនតើញាក់ត្រកត្រកមើលទៅនេះស្គនជួនបើដែរកាត់ទៅគេខ្លះតែសង្គ្រោះវាមិនទាន់បញ្យល់បែបណាទៅបានវាព្រមស្ដាប់បើសំបីឲ្យវាហាមត់មិនបានវាចង់កាប់ឬបណ្ដោយឲ្យទំពាំងមួយនេះស្អុយដូចជា shit កែខ្លួនទៅអាប់អូដុនហ្វូឡូគេមានវិបត្តិបងធ្វើ gang ស្អី